នុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីមិនសរសើរមិនបានស្នាដៃកូនខ្មែរពិតប៉ិនបន្ទប់ក្រេឆ្នៃឡើងអំពីដីពិតជាស្អាតខ្លាំងមែនទែនកាលពីម្សិលមិញនេះមានគណនី Facebook មួយបានធ្វើការបង្ហោះរូបភាពជាច្រើនសន្លឹងបង្ហាញអំពីទិដ្ឋភាពបន្ទប់មានក្រេមានទូដែលធ្វើឡើងអំពីដីដែលក្រេនេះគឺជាប្រភេទក្រេដែលស្រស់ស្អាតគូនខ្មែរយើងពិតជាមានស្នាដៃល្អប្រណិតបែបនេះក្រោយពីឃើញបែបនេះបានធ្វើឲ្យមហាជនជាច្រើនមានការកោតសរសើរនិងធ្វើការ like និង share ពេញបណ្ដាញសង្គម Facebook តែម្ដងគូនខ្មែរពោពេញទៅដោយសមត្ថភាពចារូបភាពអស់ទាំងនេះពិតជាមិនសរសើរមិនបានស្នាដៃគូនខ្មែរពិតប៉ិនដែលពួកគាត់ធ្វើឡើងអំពីដីនិងវត្ថុធាតុដើមធម្មជាតិជាច្រើនទៀតបង្កើតជាសោភ័ណភាពដ៏ល្អខ្លាំងបែបនេះមើលមួយភ្លែតយើងអាចគិតថាគឺជាក្រីពិតប៉ិនដែលថតជាលក្ខណៈសខ្មៅប៉ុន្តែតាមប៉ិនគឺជារូបភាពប៉ិនដែលធ្វើឡើងអំពីដីតែប៉ុណ្ណោះឃើញហើយពិតជាចង់ទៅឃើញផ្ទាល់មែនទែនចាតើបងប្អូនយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយជាអរគុណណាស់បងប្អូនទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា